ដែលមានសមត្ថភាពលេងពូកែទៅត្រូវសហព័ន្ធជ្រើសរើសបញ្ចូលជាកីឡាករជម្រើសជាតិកម្ពុជា ក្រៅពីពូកែលេងបាល់បោះហើយនោះបរិយាកាសពោះស្រឡះរូបនេះក៏កំពុងតែទទួលបានប្រជាប្រិយភាពខ្លាំង ជាតារាកំពុងរះលើTikTok ទៅនៅពេលថ្មីថ្មីនេះប្អូនប្រុសត្រូវបានជ្រើសរើសជាតួឯកប្រុសក្នុងភាពយន្តអប់រំខ្លីមួយ Easy Pass Control ហៅកថា EPC ចំណេញកំចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកំចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំក្រុមហ៊ុន TGN Cosmetic អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិមានស្តង់ដានិងមានសុវត្ថិភាពដល់អ្នកប្រើប្រាស់ ក្នុងភាពយន្តខ្លីចិត្តអាក្រក់សត្យាវិលៀមសម្ដែងជាតួអង្គឯងចាប់ដៃគូជាមួយនឹងស្រីស្អាតសេងរដ្ឋាគឺជារឿងអប់រំថ្មីដែលឆ្លុះបញ្ចាំងនិងបង្ហាញពីជ្រុងពិតមួយនៃសង្គមបរិសង្ហាកូនកាត់រូបនេះបានឲ្យដឹងថាកន្លងមកខ្លួនធ្លាប់តែថតផ្សាយពាណិជ្ជកម្មនិងថតជាវីដេអូកំ្លែងនៅពេលមកសម្ដែងជាតួអង្គដែលត្រូវបង្ហាញមនោសញ្ចេតនានិងអារម្មណ៍រៀងលំបាកបន្តិចសម្រាប់ប្អូនដែរប៉ុន្តែប្អូនបានព្យាយ
ស្រឡាញ់និងក្តីស្រមៃរបស់ប្អូនតាំងពីកុមារមកនោះទេចំណែកការរួមសហការថតជាមួយនឹងស្រីស្អាតស្រីរដ្ឋាជាលើកដំបូងវិលៀមបានឲ្យដឹងថាមិនមានបញ្ហាអ្វីនោះទេថែមទាំងសម្ដែងបានស៊ីសង្វាក់គ្នាថែមទៀតផងវិលៀមសង្ឃឹមថារឿងដំបូងបែបអប់រំមួយនេះនឹងទទួលបាននូវការគាំទ្រនិងសាទរពីសំណាក់អ្នកទស្សនាព្រោះសាច់រឿងនេះមានបង្កប់នូវខ្លឹមសារនិងសារអប់រំដ៏ល្អមួយសម្រាប់សង្គមជាតិសាត្រាវិលៀមបច្ចុប្បន្នមានអាយុ21ឆ្នាំមានកម្ពស់ 1.85 ជានិស្សិតកំពុងសិក្សានៅសាកលវិទ្យាល័យជាកូនកាត់កម្ពុជាស្វីសមានម្ដាយជាជនជាតិខ្មែរនិងឪពុកជាជនជាតិស្វីសសូមអរគុណចំពោះការគាំទ្រត្រយង Big NewPest Control ហៅកថា EPC ចំណេញកម្ចាត់សត្វល្អិតនិងមេរោគតាមអាគារទទួលរៀបចំប្រព័ន្ធទុយោទប់ស្កាត់និងកម្ចាត់សត្វកណ្ដៀរតាមបាតគ្រឹះអាគារតូចធំក្រុមហ៊ុន TGN Cosmetic អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិមានស្តង់ដារនិងមានសុវត្ថិភាពដល់អ្នកប្រើប្រាស់ប្រើមិនត្រូវធានាសងលុយវិញគ្រប់ចំនួន TGN អាចកំបាំងថែរក្សាសម្រស់បែបធម្មជាតិពិតៗ